ក្រុមហ៊ុនមីដាសបានចូលរួមជួយឧបត្ថម្ភមកកាន់មណ្ឌលមេឈើតាមរយៈនំនែកអាហារសម្រន់នេះជារៀងរាល់ខែទៅហើយក៏ប៉ុន្តែយើងអត់ដែលមានឱកាសបានជួបគ្នាទេហើយថ្ងៃនេះក៏ជាឱកាសល្អមួយដែលខ្ញុំបានចូលរួម ពីមីដាសនឹងប្រឹងប្រែងក្នុងការរៀបចំផ្ដល់អំណោយសប្បុរសធម៌នេះជូនដល់មណ្ឌលមេឈើជាប្រចាំខែហើយផ្ដល់ក្តីស្រឡាញ់ដល់កូនៗទាំងអស់គ្នា ថ្ងៃនេះក្រុមហ៊ុនមីដានឹងនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាមកទស្សនាសកម្មភាពសប្បុរសធម៌ប្រចាំខែដែលក្រុមហ៊ុនមីដានឹងធ្វើការប្រគល់អំណោយប្រចាំខែដល់កុមារនៅមណ្ឌលមេឈើក្នុងកម្មវិធីនេះយើងឃើញមានវត្តមានរបស់ថ្នាក់ដឹកនាំក្រុមហ៊ុនមីដាអ្នកសារព័ត៌មានអ្នកផលិតមាតិកានិងលោកនាយកមណ្ឌលមេឈើលោកគ្រូអ្នកគ្រូនិងកុមារចំនួន168នាក់ហើយនេះជាលើកទី40ហើយដែលក្រុមហ៊ុនមីដាបានរៀបចំឡើងដោយលើកនេះក្រុមហ៊ុនបានឧបត្ថម្ភនំចំនួន30កេសរួមមាននំម្នាស់ដុតឈីសនំប៉័ងគៀបប៊ឺក្រែមទឹកដោះគោនំដំបងអន្តនូនិងនំដំឡូងប្រអប់លើសពីនេះក្រុមហ៊ុនក៏បានផ្ដល់ប៊ិចនិងសៀវភៅដល់កុមារទាំង168នាក់ព្រមទាំងមានកម្មវិធីចែករង្វាន់លើកទឹកចិត្តដល់សិស្សពូកែចំនួន3នាក់ថែមទៀតផងរួមគ្នាដើម្បីអនាគតកុមារកម្ពុជាកុំភ្លេច like Facebook Page របស់ក្រុមហ៊ុនមីដាដើម្បីគាំទ្រសកម្មភាពសប្បុរសធម៌របស់ក្រុមហ៊ុនរបស់យើងជាបន្តទៀត នំមីដាចែករំលែកភាពរីករាយជាមួយនឹងអ្នក។